ចក៏យើងមិនទៅលេងបាលីហើយបានជាមកកន្លែងដែលគ្មានទាំងឃើញផែនទីបែបនេះយេតានគាត់គឺលោកអ៊ំប៊ែនឌីគាត់ជាអ្នកចិញ្ចឹមបីបាច់យើងក្នុងមណ្ឌលកុមារកំព្រាបងនៅទីនេះយូរប៉ុណ្ណាហើយវ៉ៃទីនេះពិតជាមិនអត់នោះទេមានឈ្មោះស្រីម្នាក់ធ្លាប់ធ្វើការនៅទីនេះគាត់ឈ្មោះថាមេរ៉ាដែលត្រូវគេខំខ្លួនក្នុងបន្ទប់នេះគាត់បោកក្បាលនឹងទ្វារបញ្ឈប់រហូតដល់បែកក្បាលស្លាប់ជួយផងគ្នាទៅទៅឃើញឡានមួយមានសត្វតែក្មេងពួកគេស្លាប់អស់រឿងនេះកើតឡើងទៀតហើយនាងប្រើមន្តអាគមផ្លូវងងឹតធ្វើបាបយើងចាប់បើធ្វើទៅបើទៅតើមានរឿងអីទៅបងហាឈីពួកយើងបានមកទីនេះអូនធ្វើអីហ្នឹងជំរាមកុំប្រហើនជាមួយនឹងយើងបាក់គ្នា